យាយចារកម្មបងប្អូនជួយមើលយាយចារកម្មមិនគេឯងជួយចិត្តតាមរករឿងយើងម៉េះហ៎យាយកំរួមិនគេឯងជួលលុយយាយមួយនោះ100ដុល្លារជួលមកឲ្យជេរយើងហ៎តែយាយនឹងថាមិនតាន់ជេរទេព្រោះ100ដុល្លារនៅស្ដើងពេកចាប់ពី500 1000ឬក៏10000ដុល្លារទៅច្បាស់ជាជេរយាយមុំហុយដូចផ្សែងអញ្ចឹងហឹមយាយកំរួយាយចារកម្មឯងនេះខូចណាស់មកស្រុកខ្មែរគ្មានអ្នកណាខូចដូចគណៈបកប្រជាជនទាំងអស់ឃើញតែយាយក្រុមគ្រួសារយាយឯងមួយហ្នឹងសាហាវណាស់គណៈបកប្រជាជនខ្លះក៏គេនៅមានភាពថ្លៃថ្នូរជាងក្រុមគ្រួសារយាយឯងដែរយាយកំរួប្រើសិតតែឆ្កែមកឲ្យជេរយើងតែយើងមិនខំជាមួយឆ្កែឯងទេព្រោះឆ្កែឯងសាហាវសាហាវណាស់យើងវាយជាមួយម្ចាស់ឆ្កែវិញយាយឯងល្មមយកឆ្កែទៅពេទ្យទៅអីផងមើលវាផងកុំប្រើវាខ្លាំងពេកឡប់ខួរវាអស់ហើយមួយមួយក្តៅខួរឲ្យវាសម្រាកខ្លះទៅទៅចាក់ថ្នាំចាក់អីខ្លះណាណាយាយគំរូហើយយាយឯងនេះពិតជាចង្រៃណាស់យាយឯងអត់អត់នាំបរិវារហាយហមយាយឯងទៅប្រាសាទតាកបីទៅថតបង្ហោះឲ្យពួកអាចោសៀមឃើញណាឃើញទេខ្ទេចខ្ទីដោយសារយាយឯងហ្នឹងណាវាបាញ់កំទេចប្រាសាទតាកបីខូចអស់គេដំណើរដូនតាខ្មែរដ៏ស្រស់ស្អាតប្រាសាទដ៏ស្អាតបវរយាយកំរក់យាយឯងពិតជាខុសខើណាស់បងប្អូនបងប្អូនទាំងអស់គ្នាតែចាប់ចក្រងសបុតក្រង2 3 4 10 20សបុកហ៎បងប្អូនយកទៅបោះលើយាយនឹងឲ្យខំឲ្យស្បែកគាត់ឈឺផ្សាម្ដងហើយស្រួលរទេយាយមុំប្រាប់ផ្លូវបងប្អូនឲ្យតែឃើញរោងការណាដើរចូលទៅយាយនឹងនៅនឹងយាយនឹងជំនាញរោងការបកាយខាងដឹកដៃគុនកន្លោះគុនកមុំគុនកន្លោះគុនកមុំណាដឹកដៃហ្នឹងអូយចង្រៃងាប់ហើយអត់ជាប់គ្នាទេច្បាស់ជាឆ្លោះគ្នារាល់តែថ្ងៃព្រោះដៃយាយហ្នឹងចង្រៃណាដៃភ្លើងតែកន្លែងណាខ្ទេចកន្លែងហ្នឹងបងប្អូនណាបងប្អូនណាការកុំហៅយាយហ្នឹងទៅដឹកដៃគុនកមុំឲ្យសោះហឹមយាយចារកម្មយួនយាយឯងនេះខ្ញុំយួនមួយជីវិតយាយចង្រៃយាយបំផ្លាញជាតិមិនខុសរឿងព្រេងនិទានខ្មែរទេហុចដងឲ្យចោលហុចផ្លែឲ្យប្តីយាយគំរក់យាយដេរឆានបងប្អូនឃើញយាយហ្នឹងដើរចេញឲ្យឆ្ងាយយាយនេះអាក្រក់ណាស់បកែអិចអុចចាក់រុកឲ្យគេជាប់គុកជាប់ច្បាក់ប្រាប់ប្រាស់គ្រួសារដោយសារយាយគំរក់នេះយាយចារកម្មយួនហើយយាយក្រពើបាយបាយលីហើយយាយក្រពើយាយគំរក់។